គោរពអរគុណច្រើនអនុញ្ញាតឲ្យនាងខ្ញុំប្រើជាភាសាជាតិដោយសារដឹងថាបងប្អូនពុកម៉ែបងប្អូនទាំងអស់នៅទីនេះក៏មានជនជាតិខ្មែរផងដែរនាងខ្ញុំមកចំណានកិត្តមេងសមាគមសិល្បករខ្មែរមកបានប្រហែលថ្ងៃចេះនិយាយភាសាបារាំងមួយម៉ាត់ Bonsoir Paris. Attendez, c'est comme ça que vous lui répondez? Please. Je t'aime. Paris. Ah, je t'aime. Bonsoir Paris. Ah oui. Ouais, merci Paris. ចាថ្ងៃនេះនាងខ្ញុំមានកិត្តិយសដែលបានឈរនៅចំពោះមុខពុកម៉ែបងប្អូនជនរួមជាតិទាំងអស់ថ្ងៃនេះចង់និយាយពីរឿងនៅក្នុងចិត្តដែលនាងខ្ញុំពិតជារំភើបថ្ងៃនេះមានអត្ថន័យជ្រាលជ្រៅបំផុតសម្រាប់សិល្បៈវប្បធម៌កម្ពុជាដែលយើងទាំងអស់គ្នាប្រារព្ធជាព្រឹត្តិការណ៍សំខាន់គឺ Rise for ខ្មែរ Rise for ខ្មែរគឺជាពេលវេលានៃការបង្កើតកំណត់ត្រាសិល្បៈវប្បធម៌បែបជាប្រវត្តិសាស្ត្រដែលយើងនឹងបង្ហាញឲ្យឃើញពីសមត្ថភាពនិងស្នាដៃរបស់កូនខ្មែរក្នុងការកសាងកេរ្តិ៍ឈ្មោះរួមគ្នាលើឆាកអន្តរជាតិនៅសាភ្លៀដ៏ល្បីល្បាញនៅប្រទេសបារាំងនិងតំបន់ទ្វីបអឺរ៉ុបទាំងមូល Rise for ខ្មែរគឺលើសពីការប្រគំតន្ត្រីវាជាសញ្ញានៃភាពរីកចម្រើនរបស់សិល្បៈកម្ពុជា ជាកម្លាំងរួបរួមរបស់សិល្បករសិល្បការិនីជំនាន់ក្រោយ ក្នុងការពង្រីកសម្លេង និងអត្តសញ្ញាណខ្មែរឲ្យឆ្លងកាត់ព្រំដែនពិភពលោកដ៏វែងឆ្ងាយប្រកបដោយ ប្រណិតភាពប៉ុន្តែរក្សាភាពជាខ្មែរដដែលសិល្បៈគឺជាសៀវភៅកំណត់ត្រាប្រវត្តិសាស្ត្រដ៏រស់រវើករបស់ប្រជាជាតិមួយហើយថ្ងៃនេះយើងទាំងអស់គ្នាក៏កំពុងតែសរសេរនៅទំព័រថ្មីដែលបង្ហាញថាកម្ពុជានឹងឈរនៅលើឆាកសិល្បៈជាសកលប្រកបដោយភាពច្នៃប្រឌិតនិងឯកទេសទេពកោសល្យខ្ពស់និងវិជ្ជាជីវៈមួយវិញទៀត Rise for ខ្មែរជាស្មារតីរួមនៃការងារមនុស្សធម៌ដ៏អស្ចារ្យដែលនឹងជួយដល់ប្រជាជនកម្ពុជាដែលរងផលប៉ះពាល់ពីជម្លោះនៅព្រំដែនកម្ពុជាថៃមុននឹងបញ្ចប់នាងខ្ញុំសូមថ្លែងអំណរគុណដល់បារមី Production ក៏ដូចជាសបាយ Event Production ដែលបានសហការគ្នាយ៉ាងស្អិតល្មួតនិងសូមអរគុណដល់ម្ចាស់ sponsor ទាំងអស់ដែលបានជួយជ្រោមជ្រែងដើម្បីឲ្យព្រឹត្តិការណ៍នេះកើតឡើងបានយ៉ាងពិតប្រាកដសូមឲ្យវេទិកា Rise for ខ្មែរស្ថិតនៅជាប់បេះដូងរបស់បងប្អូនទាំងអស់គ្នានិងសូមឲ្យពិភពលោកបើកបេះដូងសម្រាប់កម្ពុជាសូមអញ្ជើញទៅកាន់កម្ពុជាទាំងអស់គ្នា Welcome to Cambodia, Kingdom of Wonder.